សួស្តីអ្នកទាំងអស់គ្នាខ្ញុំវីរ៉ាអ្នកមកថ្មីសូមស្គាល់អ្នកទាំងអស់គ្នាផងហើយថ្ងៃនេះដែរខ្ញុំមកលេងវគ្គ One Block សង្ឃឹមថាគ្នាយើងមិនប្រកាន់ខ្ញុំទៅចោះអ្នកលេងនឹងលេងអត់មានដឹងក្បាលដឹងកន្ទួយអីទេ Bruh. អញ្ចឹងបានខ្ញុំសុំការអភ័យទោសពីអ្នកទាំងអស់គ្នាកុំអោយសាំតប៉ែស៊ីម៉ោងយូរយើងចូលទៅកាន់ហ្គេមយើងទាំងអស់គ្នា OK បន្ទាប់ពីយើងចូលហ្គេមមកគឺថារកកន្លែងចុចអត់ឃើញទេទាំងស្អីស្អីខ្លះទេជាចុចទៅអ្នកទាំងអស់គ្នា ឥឡូវយើងចុចអាហ្នឹងមួយមកចុចអាក្រោម English ហ្នឹងហើយអាហ្នឹងមានពីរណាបងប្អូនគ្នាខ្ញុំមិនដឹងថាអាហ្នឹងអីគេទេតាមពិតកន្លែងហ្នឹងភាសាទេណាទាំងអស់គ្នាយើងចង់ចុចតាណាក៏បានដែរតែយើងចុចហើយគឺយើងបានលេងហើយអាដីក្រោមជើងហ្នឹងគឺយើងវាយយកមកចាវាយណាអ្នកគ្នា យើងវាយដៃឲ្យកុំភ្លេចតវាផងអត់បើតទេតែចំរបស់ផ្សេងនោះគឺធ្លាក់តែម្ដងតើធ្លាក់ហើយគឺ spawn មកវិញគឺបាច់ភ័យទេអ្នកនរគ្នាតទៅពីយើងវាយដីហើយគឺយើងបានប្រអប់មួយសុំអារបស់ល្អតិចមកឆាច់ដូចអាចតាមពិតអានឹងវារបស់ល្អទេតែខ្ញុំអត់ចេះប្រើយើងបាននំប៉័ងមួយអានំប៉័ង5សភៅ2ក្បាលយើងយកអីវ៉ាន់ណាយើងម៉ាយវាបន្តទៀតមក ឥឡូវវាលោតពាក្យថា Tho M Thai Sis អាហ្នឹង channel គេអ្នកទាំងអស់គ្នាហើយយើងក៏ម៉ាញបន្តទៀតមកខ្ញុំក៏ crafting table មួយយើងទុកក្រាបរបស់ផ្សេងផ្សេងអញ្ចឹងណាហើយក៏ខ្ញុំដាក់ check មួយកុំឲ្យពេលយើងងាប់ទៅបាត់អីវ៉ាន់យើងលេងរឿងយូរដែរឥឡូវគឺយើងឈប់វាត្រឹមនឹងចាំផាត2អ្នកទាំងអស់គ្នា